ចិនកំណត់គោលដៅកំណើនសេដ្ឋកិច្ចទាបបំផុតខណៈបង្កើនការចំណាយលើវិស័យការពាជិញប្រតិជនបានប្រកាសពីគោលដៅកំណើនសេដ្ឋកិច្ចទាបបំផុតខណៈដែរសភាប្រជាជនដែលហៅកាត់ថា NPC បានចាប់ផ្ដើមសម័យប្រជុំសភាប្រចាំឆ្នាំដើម្បីអនុវត្តការរុញរើរដ្ឋាភិបាលទៅធំបំផុតក្នុងរយៈពេលឆ្នាំថ្មីថ្មីនេះនៅក្នុងរបាយការណ៍បើកកិច្ចប្រជុំរដ្ឋាភិបាលចិនបានឲ្យដឹងថា ខ្លួននឹងមានគោលដៅសម្រាប់កំណើនសេដ្ឋកិច្ចប្រហែល5%សម្រាប់ឆ្នាំខាងមុខនេះដែលជាគម្រិតទាបបំផុតមួយក្នុងរយៈពេលជាច្រើនទសវត្សរ៍។នៅក្នុងរបាយការណ៍ការងាររបស់ខ្លួននាយករដ្ឋមន្ត្រីលីគឺឈៀងបានសង្កត់ធ្ងន់លើដំណើរការសម្រាប់ស្ថិរភាពសេដ្ឋកិច្ចនិងការពង្រឹងការប្រើប្រាស់ ដោយកំណត់គោលដៅបង្កើតការងារនៅទីក្រុងសម្រាប់មនុស្សប្រហែល12លាននាក់នៅឆ្នាំនេះលោកលីបានកំណត់គោលដៅអនភិភថាវិការជីវិតចំនួន3%នៃផលិតផលក្នុងស្រុកសរុបកើនឡើងពីគោលដៅពី4.8%នៅក្នុងឆ្នាំ2022លោកបានថ្លែងយ៉ាងដូចនេះថាយើងគូតែផ្ដាល់អតិភិបដល់ការងើបឡើងវិញនៃការពង្រីកការប្រើប្រាស់ ច प्रा ំនួនរបស់អ្នករស់នៅទីក្រុងនិងជនបទគួរតែត្រូវបានជំរុញតាមរយៈបណ្តាញជាច្រើនយើងក៏តែរក្សាស្ថេរភាពនៃការចំណាយលើទំនេញនិងការលើកកំពស់ការងើបឡើងវិញនៃការប្រោរប្រាសិទ្ធិកម្មរបស់អតិថិជនទន្ទឹមគ្នានេះនោះប្រទេសចិនក៏បានប្រកាសថានឹងបង្កើនការចំណាយលើវិស័យការពីចិត្តរហូតដល់7% 2%នៅឆ្នាំនេះពលគឺទីក្រុងប៉េកាំងនឹងចំណាយថវិកា1.55ពាន់ពាន់លានយន់ ឬត្រូវនឹងប្រមាណ225,000ដុល្លារអាមេរិកលើកងកម្លាំងប្រដាប់អពវុធនេះបើយោងតាមរបាយការណ៍របស់ក្រសួងហិរញ្ញវត្ថុដែលចេញផ្សាយនៅក្រៅសម័យប្រជុំសភានៅក្នុងរបាយការណ៍ដដែលនោះលោកលីបានបន្ថែមថាកងកម្លាំងប្រដាប់អาวុធរបស់ប្រទេសចិនគួរតែលះបង់ធមពុលកាន់តែច្រើននៅក្នុងការហ្វឹកហាត់ក្រមលក្ខណ្ឌប្រយុទ្ធនិងជំរំការត្រៀមខ្លួនប្រយុទ្ធលោកមានប្រសាសន៍ថា กองกําลังប្រដាប់អาวุธរបស់យើងដោយផ្ដោតទៅលើគោលដៅសម្រាប់ខួប1ទសវត្សនៃកងទ័ពរំដោះប្រជាជនចិននៅឆ្នាំ2027គួរតែធ្វើការបន្ថែមទៀតដើម្បីអនុវត្តប្រតិបត្តិការយុទ្ធាបង្កើនការត្រៀមខ្លួនប្រយុទ្ធនិងបង្កើនសមត្ថភាពយុទ្ធាជាចុងក្រោយលោកបានសង្កត់ធនថាប្រទេសចិនគួរតែជំរុញការអភិវឌ្ឍដោយសន្តិវិធីនៃតំណែងទំនោរជាមួយតៃវ៉ាន់ និងជំរុញដំណើរការនៃការបង្រួបបង្រួមដោយសន្តិភាពរបស់ប្រជាជាតិប៉ុន្តែនឹងຈັດវិធានការម៉ឹងម៉ាត់ដើម្បីប្រឆាំងនឹងអិកអេរីភាពរបស់តៃវ៉ាន់។